ท្មសាក់ថ្មសាក់ថ្មព្រោះតែសាក់ថ្មទូរស័ព្ទឥឡូវនេះគឺយើងដល់ពេលសាក់ថ្មជីវិតទៀតហើយបូនគៀនម្ដងណាដូចជាបូនអំទួយហ្នឹងត្រូវឡើងផ្លូវលបឿនលឿនសាក់ថ្មជីវិតហើយអ្វីដែលមនុស្សជាច្រើនមិនចង់ជួបគឺមិនចង់ស្ទះផ្លូវនៅលើផ្លូវលបឿនលឿនហ្នឹងហើយហើយចឹងតើត្រូវធ្វើម៉េចយើងដែលនៅពេលដែលយើងទៅដល់ច្រកបងលុយគឺយើងឃើញមនុស្សជាច្រើនតម្រង់ជួរគ្នាវាធ្វើឲ្យយើងនេះមួម៉ៅក្តៅក្រហាយមិនសុខចិត្តតែម្ដងដូច្នេះដើម្បីបញ្ជៀសនៅការកកស្ទះនៅលើផ្លូវលបឿនលឿនណាកន្លែងបងលុយហ្នឹងគឺខ្ញុំមានវិធីឲ្យបងប្អូនមានភាពងាយស្រួលនោះគឺការប្រើនៅ Lane ANPR ដែលច្រកហ្នឹងគឺជាច្រកអត្ថភាពមួយដែលយើងដើម្បីជីកច្រកហ្នឹងបានគឺយើងត្រូវដាក់លុយចូលទៅក្នុងស្លាកលេខឡានរបស់យើងមុននឹងយើងទៅដល់កន្លែងបងលុយហ្នឹងយើងមិនបាច់តម្រង់ជួរដើម្បីបងលុយដូចអ្នកដតៃនោះទេដើម្បីជីកនៅច្រកអត្ថភាព ANPR ហ្នឹងបានគឺយើងត្រូវប្រើប្រាស់នៅជីម៉ុងបែងដើម្បីដាក់លុយចូលទៅក្នុងស្លាកលេខឡានរបស់យើងដែលមុនដំបូងគឺយើងចូលទៅក្នុងជីម៉ុងបែងហ្នឹងបន្ទាប់មកគឺយើងចូលទៅទូទាត់វិក័យប័ត្រហើយយើងនឹងឃើញសេវាកម្មសាធារណៈហើយយើងចូលទៅកន្លែងក្រុមហ៊ុនផ្លូវលបឿនលឿនភ្នំពេញក្រុងព្រះសីហនុនឹងមកយើងបានយកនៅកណ្ដាលដែលយើងមានលុយហ្នឹងហើយតែមកបានយើងចូលទៅបំពេញព័ត៌មានដូចជាផ្លាកលេខរថយន្តរបស់យើងដែលមានដូចជាប្រភេទអីគេយើងនៅខេត្តណាអីអញ្ចឹងហើយយើងបំពេញនៅផ្លាកលេខហ្នឹងមកហើយយើងដាក់ទឹកប្រាក់ដែលយើងចង់ដាក់ចូលទៅក្នុងផ្លាកលេខហ្នឹងពេលដែលយើងចុចទូទាត់វានឹងចេញព័ត៌មានឡានរបស់យើងហើយយើងគ្រាន់តែអូសវាទៅខាងស្ដាំមួយទៀតមកវានឹងចេញលោតទឹកប្រាក់នៅក្នុងផ្លាកលេខឡានរបស់យើងហីប៉ណ្ណឹង